ថ្នាំពពរยนต์ដែលអាចផ្លាស់ប្តូរពណ៌បានតាមចិត្តនោះគឺយើងធ្លាប់តែឃើញនៅក្នុងកុន Hollywood តែប៉ុណ្ណោះហើយយើងក៏មិនដាច់គិតថាវាអាចទៅរួចនៅដែរក្នុងការផលិតនៅថ្នាំពពរបែបនេះតែថ្មីៗនេះ BMW ទើបតែដាក់បង្ហាញជាសាធារណៈនៅបច្ចេកវិទ្យាថ្នាំពពរថ្មីដែលមានឈ្មោះថា E-Ink ហើយលក្ខណៈពិសេសរបស់ពណ៌មួយនេះគឺវាអាចផ្លាស់ប្តូរពណ៌របស់រថយន្តយើងបានដោយដែលយើងធ្លាប់ឃើញនៅក្នុងកុន Hollywood អញ្ចឹង ហើយវិជាសញ្ញាបញ្ជាក់ថាថ្នាំពណ៌របស់រយន្តក៏មានលក្ខណៈអភិវឌ្ឍន៍តន្តឹមគ្នាជាមួយនឹងបច្ចេកយារបស់រយន្តផងដែរចាប់តាំងពីដើមមកថ្នាំពណ៌គឺជាផ្នែកមួយដែលយើងចាប់អារម្មណ៍មុនគេនៅពេលដែលយើងសម្លឹងទៅមើលរយន្តគឺយើងឃើញវាមុន performance ទៅទៀតមិនថារយន្តរបស់យើងចាស់ឬក៏ថ្មីឲ្យតែទឹកថ្នាំរបស់យើងនៅតែភ្លឺរលោងស្អាតគឺស្អាតហើយហើយទោះបីជារយន្តរបស់យើងជា hypercar ក៏ដោយបើការលេីពណ៌មិនត្រឹមត្រូវនោះទេក៏វាពិបាកមើលផងដែរ ក្រោយពីដើម្បីសម្រោះថ្នាំពណ៌ក៏ត្រូវបានគេប្រើប្រាស់សម្រាប់ការពៀរលោហៈរបស់ទូរយន្តផងដែរហើយទោះបីជារយន្តរបស់យើងមាននៅទូកាបុន fiber ដោយជា Bugatti ឬក ampangani កដៅកដីក៏យើងនៅតែត្រូវការទឹកថ្នាំដើម្បីស្រោបពីលើវាដែរម្យ៉ាងវិញទៀតថ្នាំពណ៌រយន្តគឺជាផ្នែកដែលងាយប៉ះពណ៌បំផុតនៅលើរយន្តមិនថាការប៉ះតង្កិច កម្ដៅក៏ដូចជាកាំរស្មី UV ដែលចេញពីព្រះអាទិត្យដោយសារតែកម្ដៅរົດយន្តទំនើបទំនើបដែលប្រើប្រាស់នៅទឹកក្រាមពិសេសក៏ដូចជារូបធាតុដែមដែលមានតម្លាយថ្លៃថ្លៃដែលទៀមទាននឹងការថែទាំប្រមត្រូវនៅកម្ពុជាមានច្រើនអញ្ចឹងថ្ងៃនេះ admin លັບនឹងមកមើលនៅបច្ចេកទេសក្នុងការ coating របស់ Kha Pro Cambodia ដើម្បីឲ្យដឹងថាតើអ្វីគឺជាការ coating ឲ្យវាផ្ដោតនៅសារៈប្រយោជន៍អ្វីខ្លះសម្រាប់ថាមពលរົດយន្តរបស់យើង Kha Pro គឺជាក្រុមហ៊ុនដែលមានកេរ្តិ៍ឈ្មោះល្បីជាអន្តរជាតិនៅលើផលិតផលដែលពាក់ព័ន្ធទៅនឹងទឹកក្រាមទាំងផ្នែកខាងក្នុងនិងខាងក្រ ហើយត្រូវបានចិរិរិះយកមកປັບປ rost ដោយអ្នកឯកទេសខាងថែរក្សាធ្ន ામ ពរយជនទូទាំងពិភពលោកនៅក្នុងនោះក៏មានខា Pro Cambodia របស់យើងផងដែរដែលជាតំណាងចៃចាយតែមួយគត់ដែលប្រឡងជាប់ផ្នែក Pen Correction ដើម្បីទទួលបានសិទ្ធិលក់ផលិតផលក៏ដោយជាបណ្ដុះបណ្ដាលនៅឯឯកទេសក្នុងការថែរក្សាធ្ន ામ ពរដែលមាន Standard បរទេសនៅក្នុងប្រទេសកម្ពុជាការ Coating រថយន្តគឺជាការក្រាលសតុបសេរ៉ាមិចនៅលើទឹកធ្នាមរបស់រថយន្តដើម្បីបង្ការជាសតុបការពីនៅលើរថយន្តធ្វើឲ្យវា icans តែភ្លឺរលោងការពីពីការប៉ះទង្គិចស្រាស្រាល ស្លាកពណ៌បੰដាលមកពីការរះស្មៃ UV ប្រៀបដូចជាយើងបំពាក់បន្ទះមនៅចតអបការពីឲ្យរថយន្តរបស់យើងចឹងដែរហើយនៅពេលដែលមានការប៉ះទង្គិចពីគ្រោះខ្សាច់ការរះស្មៃ UV ក៏ដូចជាវត្ថុរឹងផ្សេងៗទៀតតាមផ្លូវសត្វតបសេរ៉ាមិចដែលបានកូតនោះវានឹងពែកលីខ្លួនឯងមិនឲ្យមានការខូចខាតទៅដល់ថ្នាំពណ៌ស៊ីនរបស់រថយន្តឡើយក្នុងការកូតធិរថយន្តគឺយើងត្រូវធ្វើឡើងដោយមាន3ដំណាក់កាលធំធំសម្អាត Paint Correction និង Coating ដើម្បីធ្វើការកោតធីងរថយន្តឲ្យបានលັດតផលល្អយើងត្រូវសំអាតគ្រប់ផ្នែកនៃខាងក្រៅនិងខាងក្នុងរបស់រថយន្តជាមុនសិនក្នុងការសំអាតរថយន្តឲ្យបានត្រឹមត្រូវគឺមាន5ដំណាក់កាលការលាងម៉ាស៊ីនរថយន្តការលាងម៉ាស៊ីនគឺយើងត្រូវប្រើសម្ភារៈដូចជាច្រាស់គ្រប់ប្រភេទដែលអាចឲ្យយើងសំអាតបាននៅគ្រប់ចន្លោះឲ្យបានស្អាតល្អជាមួយនឹងម៉ាល់ T X ចំណុចទី2នោះគឺជាការសម្អាតកង់រថយន្តក្នុងដំណាក់កាលនេះគឺយើងប្រើប្រាស់នៅ Maltix ជាមួយនឹង Iron X និង Sabou Iron X Snow Soap របស់ Carpro សម្រាប់ដំណាក់កាលនេះយើងប្រើប្រាស់នៅកន្សែង Microfiber របស់ Carpro ដែលវាមិនឆ្កូតនិងមិនមិនសល់ស្នាមក្រោយពេលជូតហើយក៏ដូចជាជក់គ្រប់ប្រភេទដើម្បីឲ្យការសម្អាតបានស្អាតល្អហើយនៅចុងក្រោយគេនោះគឺយើងប្រើខ្សាច់ដើម្បីសម្ងួតទី3នោះគឺជាការលាងតួដៃហ្វ ோம் បន្ទាប់ពីការសម្អាតប៉ារ៉ាវេនកង់រួចហើយយើងនឹងចាប់បន្តជាមួយនឹងការសម្អាតតួរបស់រថយន្តជាមួយនឹង Foam ម្ដង ការលាងទួតដោយโฟមគឺយើងចាំបាច់ត្រូវប្រើប្រាស់ជាមួយនឹង Carpro Iron X Snow Soap ជាមួយនឹងឧបករណ៍ bathing foam រួចទុករយៈពេល3ទៅ5នាទីដើម្បីឲ្យ foam ទៅសម្អាតស្នាមប្រឡាក់ដែលជាប់ទៅនឹងរថយន្ត ខាងពេដែលហ្វមកម្ពុងធ្វើការយើងអាចប្រើប្រាស់ជាមួយនឹង মাল TIX ទៅសំអាតបន្ថែមនៅផ្នែកចង្អៀតនៃរថយន្តដើម្បីវនការនៅលបឿនក្នុងការធ្វើការទី4នោះគឺការដោះសំអាតតួការលាងតួដែលដោះគឺយើងត្រូវការសម្ភារៈដោយជាថងសាប៊ូដែលមានខា Pro Reset Reset គឺជាទឹកសាប៊ូគុណភាពខ្ពស់មានកម្រិត pH 7ដែលមិនមានជាអាស៊ីតប៉ះបរទៅដល់ទឹកថ្នាំរបស់រថយន្តឡើយជាមួយនឹងថងទឹកដែលមានសញ្ញៃដីដើម្បីការពារកុំឲ្យកំទេចកំទីឡើងមកវិញធ្វើឲ្យកោតឹកថ្នាំរបស់រថយន្ត នៅក្នុងដំណាក់ការនេះយើងប្រើប្រាស់ជាមួយនឹងស្រោនដៃរោមជាមេរីណូវូល100%ដើម្បីដុសសម្អាតស្រោនដៃរោមជាមេរីណូគឺជាស្រោនដៃដែលល្អបំផុតសម្រាប់ការដុសសម្អាតរថយន្តដោយសារតែវាស្រូបទឹកបានល្អនិងមានលក្ខណៈទន់ល្មើយដែលមិនផ្ដាល់ផលប៉ះពាល់ទៅដល់ផ្ទៃខាងរបស់រថយន្ត ហើយសម្រាប់រយនប្រណិតដែលបំពាក់មកជាមួយនឹង plastic carbon fiber ស្បៃពិសេសពិសេសដែលមានដូចជា napal leather ដែលវាងាយនឹងខូចយើងក៏ប្រើប្រាស់ជាមួយនឹង kha pro inside ដែលវាមាននៅក្នុងក្រូចມັນឈួលដែលធ្វើឲ្យអារម្មណ៍ក្នុងការបើកបកកាន់តែស្រស់ស្រាយបន្ទាប់ពីការសម្អាតរួចគឺយើងត្រូវប្រើខោខ្សល់កដៅដើម្បីសង្កត់បន្ទាប់ពីនេះហើយយើងនឹងធ្វើការលាងសម្អាតកំណត់ដែលតោងជាប់ផ្សេងផ្សេងដែលនៅសេះសល់ហើយសម្ភារៈដែលយកមកប្រប្រាស់គឺមានដូចជា kha pro tha x គ <laughs> ឺជាទ bán mì ឹកថ្នា bon ំសម្រាប់សម្អាតរអិលកៅស៊ូថ្នល់ជាប់កាយផ្សេងៗដែលជាប់ទៅនឹងទឹកថ្នាំរថយន្តវាមានគុណភាពខ្ពស់ដែលយើងអាចកំដៅសម្គាល់បាននៅពេលបានភ្លាមៗតែម្ដងហើយវាមានផលប៉ះពាល់អុណទេដោយសារតែវាផ្សំចេញពីធម្មជាតិ100%ខា ProTrix គឺជាទឹកថ្នាំសម្រាប់សម្អាតរអិលស្នឹមទាំងឡាយដែលតោងជាប់ទៅនឹងទូអសល់ក៏ដូចជាដម្បងចង្អៀតចង្អៀតនៅក្នុងរថយន្តខា ProTrix គឺជាទឹកថ្នាំជំរះកៅស៊ូនិងកំទេចច្រេះដ៏ល្អសម្រាប់ថែទាំរថយន្តដែលបន្តពី coating រួច ហើយវាមិនមានផលប៉ះពាល់ទៅដល់រថយន្តដូចគ្នាដោយសារតែវាមាន pH ត្រឹមតែ7ដូចទឹកធម្មតាតែប៉ុណ្ណោះនឹងចុងក្រោយគេនោះគឺការសម្អាតដោយខារប្រូ क्ले បានិងខារប្រូអ៊ីម៉ូលូលើពេលដែលរថយន្តប្រើប្រាស់យូរទៅកំទេចកំទីនិងកំណក់ផ្សេងផ្សេងនឹងក ọ តោកស្អាតនៅលើទឹកថ្នាំរបស់រថយន្តដែលຖືឲ្យវាមិនរលងស្អាតដូចនេះហើយទៅបានជាយើងចាំបាច់ប្រើប្រាស់ជាមួយនឹង क्ले បាដើម្បីកាត់នៅសារធាតុណាដែលសបុមិនអាចចម្រេះបានដែលវាជួយសម្អាតទឹកថ្នាំរបស់រថយន្តរបស់យើងឲ្យស្អាត100%មុនពេលពូលី ដើម្បីជាតទៅការកោតធីងរបស់រថយន្តយើងត្រូវការប៉ូលីទឹកថ្នាំដើម្បីបំបត្តិស្នាមស្កូតក៏ដូចជាបងការសត្វតបសម្រាប់កោតធីងការប៉ូលីរថយន្តគឺមាន5ដំណាក់កាល ការបាត់ស្គុតជុំវិញដំបងគ្រោះថ្នាក់ដើម្បីជាវាងក៏អមមានការខូចខាតនៅផ្នែកផ្លាស្ទិកឬក៏កកស៊ូណាមួយដោយអចេតនាយើងត្រូវបាត់ស្គុតការពីដំបងដែលងាយរងនឹងការខូចខាតដោយការប៉ូលីឲ្យបានច្បាស់លាស់សិនសម្រាប់ស្គុតដែលយកមកប្រ៉ះប្រាស់ក៏ជាស្គុតរបស់ការប្រូផងដែរដោយសារតែវាធន់នឹងកម្ដៅមិនមិនសាសនាមការក្រៅពេលបកនិងមិនងាយហាយឬក៏របក់ហើយយើងក៏ធ្វើការបំពាក់នៅស្រោមកង់ដើម្បីក៏ឲ្យគំទីគំទីត្រាំប៉ូលីប្រឡាក់សាយលើកម្លងពេលធ្វើការនៅពេលធ្វើការការពីរួចជាសិនធ្វើការវាស់ក៏ដូចជាតែះនៅប្រភេទធ្នាមរបស់ រថយន្តតាមរយៈការវាស់នៅកំរាស់របស់ទឹកធ្នាំរថយន្តនឹងកើតត្រាຕົកជាវៀងការខូយខាតទឹកធ្នាំរបស់រថយន្តក៏ដោយជាត្រួតពិនិត្យនៅកម្រិតស្កោតនៃទឹកធ្នាំរបស់រថយន្តជាមួយនឹងភ្លើងនិងពន្លឺកម្ដៅដែលស្របទៅតាមបទដ្ឋានតាមផ្នែកនីមួយនេះមួយបន្ទាប់ពីការធ្វើតេស្តរួចនឹងធ្វើការចិរិរើសបង់ឲ្យបានត្រឹមត្រូវដើម្បីឲ្យការងារប្រព្រឹត្តទៅបានយ៉ាងឆាប់រហ័សនិងសន្សំសំចៃ ការប៉ូលីលដំណ្នាក់ការដម្បងគេនោះគឺការប៉ូលីកាត់ដែលយើងត្រូវប៉ូលីកាត់ដោយទឹកថ្នាំនិងពងដែលបានជ្រើសរើសរួច។ដែលការប៉ូលីបែងចែកចេញជាផ្នែកគឺ50សង់ទីម៉ែត្រគុណនឹង50សង់ទីម៉ែត្រម្ដងជាមួយនឹងម៉ាស៊ីន dual action ហើយនឹងធ្វើការជូតក៏ដូចជាពិនិត្យរាល់ពេលបញ្ចប់ការងារមួយផ្នែកមួយផ្នែក។ចំណែកពងប៉ូលីគឺត្រូវបានសម្អាតដោយកម្លាំងខ្យល់រាល់ពេលបញ្ចប់ការងារតាមផ្នែកនីមួយៗ។បន្ទាប់ពីប៉ូលីកាត់យើងនឹងដាល់ដំណ្នាក់ការមួយទៀតដែលជាការប៉ូលីរលងនិងបងកើតនៅស្ទប់សម្រាប់ថ្នាំ coating ។ ក្នុងដំណណាកានេះយើងប្រើប្រាស់ជាមួយនឹងខា ProSN ដែលជាទឹកថ្នាំ પોલી រលងដែលមានកម្រិតកាត់2និងកម្រិតរលង10ដែលមានលក្ខណៈពិសេសនោះគឺវាធ្វើការកាត់នៅស្នាមឆ្កូតដែលនៅសេសសល់និងក្រៅជាស្រទាប់សម្រាប់យកទឹកថ្នាំ coating ឲ្យជាប់នឹងថ្នាំរយន្តបានល្អសម្រាប់ថ្នាំ પોલી មួយនេះគឺវាលាយមកស្រាច់ជាមួយនឹងសារធាតុផ្សំស៊ីលីកូនឌីអុកស៊ីតដែលផ្ដល់ក្នុងការកាពីនិងមានភាពភ្លុយរលងស្អាតយ៉ាងអស្ចារ្យដោយកញ្ចក់យើងនៅពេលដែលត្រូវពន្លឺរបស់ព្រះអាទិត្យដោយសារតែស៊ីលីកូនអុកស៊ីតក៏ត្រូវបានគេប្រើប្រាស់នៅក្នុងការផលិតកញ្ចក់ផងដែរនៅក្នុង កាប៉ូលីនីសគឺយើងប្រើប្រាស់តែជាមួយនឹងការប្រូក្លូសផេតតែប៉ុណ្ណោះដែលតម្រូវឲ្យសម្អាតប៉ង់ប៉ូលីដោយកម្លាំងខ្លខាំងរាល់ពេលបញ្ចប់ការងារមួយផ្នែកមួយផ្នែកហើយសម្រាប់កញ្ចក់របស់រថយន្តគឺយើងប្រើប្រាស់ជាមួយនឹងការប្រូស៊េរីក្លាស់ដែលវាមានប្រសិទ្ធភាពក្នុងការសម្អាតស្នាមកូតនិងធ្វើឲ្យកញ្ចក់របស់យើងភ្លឺរលោងស្អាតជាងមុននៅពេលដែលយើងប៉ូលីរួចវានឹងមិនសាននឹងជាតិប្រេងនឹងជាធន់នៅលើទឹកថ្នាំរបស់រថយន្តដែលវាមិនអាចធ្វើឲ្យការ coating ជ្រាបចូលទៅក្នុងទឹកថ្នាំរបស់រថយន្តបានល្អនោះទេដូចនេះហើយយើងត្រូវការបកស្កុតការពីដែលយើងបានបិទនិងជូតសម្អាត ជាតិប្រេងនិងជាតិថ្នាំដែលនៅសេសសល់ជាមួយនឹងការប្រអ៊ិរេស៊័រនិងក្រណាត់មីក្រូហ្វាយប៊ឺមុននឹងឈានចូលដល់ដំណាក់កាលចុងក្រោយគឺការកូតធីង សម្រាប់ការកោតធីងយើងនឹងបែងចែកទៅតាមបច្ចេកទេសផ្សេងៗគ្នាតាមប្រភេទធ្នាំសៃតនៈភាពនិងសំឡំទីមួយនោះគឺការកោតធីងនិងការជូតការកោតធីងគឺតម្រូវឲ្យធ្វើមួយផ្នែកម្ដងមួយផ្នែកម្ដងដែលជាម ục សំទំហំរបស់វាគឺ30សង់ទីម៉ែត្រគុណនឹង30សង់ទីម៉ែត្រនិងត្រូវជូតឲ្យមានភាពស្អាតហៅស្រោបគ្រុគន្លែងដោយប្រុងប្រយ័ត្នបំផុតហើយការជូតគឺយើងត្រូវការក្រណាត់ពីរក្នុងពេលតែមួយដើម្បីធានាថាការជូតនៅទឹកធ្នាំដែរសះសលគឺមានភាពល្អិតខ្ចោះចំពោះមុខងារនៃធ្នាំនិងពេលវេលា ឆ្នាំនេះមួយនេះសម្រាប់តែខាងក្នុងគឺយើងត្រូវប្រើប្រាស់ជាមួយនឹង C-Quad Leather ដែលមានសមត្ថភាពការពារស្បែកពីពន្លឺ UV ការហើពណ៌និងសារធាតុគីមីដែលធ្វើឲ្យប៉ះពាល់ទៅដល់ស្បែកពុករបស់រົດយន្តហើយសម្រាប់ផ្នែកដែលមិនមែនជាស្បែកគឺយើងប្រើប្រាស់ជាមួយនឹង C-Quad Deluxe ដែលវាធន់និងកំដៅក៏ដោយជាការពារបានយ៉ាងល្អនៅក្នុងរស្មី UV សម្រាប់កញ្ចក់ក៏ទទួលបាននូវការពារដូចគ្នាជាមួយនឹង Flyby 30ដែលវាធ្វើឲ្យកញ្ចក់របស់យើងមិនតោងទឹកផ្ដាល់នៅលើសុខភាពក្នុងការបើកបោះនេះពេលភ្លៀងធ្លាក់គ្រប់30 Coating ដែលបានបំពាក់នៅលើរົດយន្ត សិលធិដំលើឲ្យសម្ងួតដៃអំពូលកម្ដៅ infrared drying lamp ក្នុងសេតានភាព60អង្សារយៈពេល10នាទីនៅតាមផ្នែកនីមួយៗ ជាកិច្ចបញ្ចប់យើងត្រូវធ្វើការត្រួតពិនិត្យឡើងវិញនៅគ្រប់ចំណុចបើសិនជាមានបញ្ហាឬក៏ខង្វះខាតយើងនឹងធ្វើការកែតម្រូវមុននឹងប្រគល់រយន្តជូនទៅភ្ញៀវវិញអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ក្នុងការកោតធីងក៏ដូចជាការសម្អាតដែលមានអ្នកបច្ចេកទេសទទួលបានការបណ្តុះបណ្តាលច្បាស់លាស់ប្រប្រាស់ជាមួយនឹងផលិតផលដែលមានគុណភាពខ្ពស់មិនប៉ះពាល់ទៅដល់រយន្តក៏អាចរំលឹកសេវាកម្មទាំងនេះបានជាមួយនឹងដៃគូសហការរបស់ KhaPro ដែលមាន mention នៅខាងលើសូមអរគុណសូមជម្រាបលា